អូខេសួស្តីពុកម៉ែបងប្អូនបងប្អូនស្វាគមន៍មកកាន់ Channel Cake Money Online សាយថ្មីអូខេថ្ងៃថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកជូនចែកជូនពុកម៉ែបងប្អូនបងប្អូនអូខេហ្នឹងហើយថ្ងៃនេះខ្ញុំមាន website ដែល free ទៀតហើយដែលឲ្យពុកម៉ែបងប្អូនបងប្អូនធ្វើការរកលុយ free ជាមួយ website ហ្នឹងអូខេនៅពេលដែលចុះឈ្មោះភ្លាមគឺខាង website ហ្នឹងគេឲ្យលុយ free ចំនួន10,000 CR សម្រាប់ឲ្យពុកម៉ែបងប្អូនបងប្អូនហ្នឹងរកលុយ free ជាមួយនឹង website វិញហ្នឹងអូខេតោះឥឡូវកុំឲ្យខាតពេលយូរចុចនៅខាងក្រោម description មកខ្ញុំទៅដើម្បីមកដល់ link មួយហ្នឹងអូខេវានឹងនាំពុកម៉ែបងប្អូនបងប្អូនមកបន្តកន្លែងហ្នឹងអូខេចាំតិចទៅឥឡូវខ្ញុំប្រាប់ពុកម៉ែបងប្អូនបងប្អូនអូខេនៅពេលពុកម៉ែបងប្អូនបងប្អូនចុចតាម link របស់ខ្ញុំវានឹងចេញទម្រង់បែបនេះអញ្ចឹងពុកម៉ែបងប្អូនបងប្អូនសូមចុចមកកន្លែងនេះមកដើម្បីឲ្យ load នៅកន្លែងការចុះឈ្មោះអូខេនៅពេលពុកម៉ែបងប្អូនបងប្អូន load ចេញជាទម្រង់បែបនេះគឺពុកម៉ែបងប្អូនបងប្អូនត្រូវមានលេខ account payer ដើម្បីងាយស្រួលដកលុយជាមួយនឹង website នេះអូខេត្រូវ copy កន្លែង code ដូចអញ្ចេះដូចគេអញ្ចឹងមក copy ដំណឹងនេះគេមកហើយយើងមកផាស់ឡើងហ្នឹងមកអូខេតោះឥឡូវខ្ញុំមកប្រាប់មកទី1គឺពុកម៉ែបងប្អូនអ្នកនរត្រូវដាក់ឈ្មោះទី2គឺ Gmail ទី3គឺ password ទី4គឺ password បញ្ជាក់ម្ដងទៀតអូខេអញ្ចឹង password ទី3ទី4គឺដូចគ្នាហើយទី5ហ្នឹងគឺលេខaccount គេនៃ payer ពុកម៉ែបងប្អូនអ្នកនរអញ្ចឹង copy មកហើយផាស់នៅកន្លែងហ្នឹងទៅអូខេហើយគ្រីសនៅកន្លោននេះមួយហើយបំពេញកន្លែងកាប់ឆារបស់គេនេះមកបំពេញលេខទាំង6ខ្ទង់នេះមកមកដាក់នៅខាងក្រោមនេះមកហើយចុចពាក្យខាងក្រោមនេះមក QQ ហ្នឹងហើយនឹងការចុះឈ្មោះគឺមានតែប៉ុណ្្នឹងនៅពេលដែលពុកម៉ែបងប្អូនបងគ្នាចុចកន្លែងហ្នឹងហើយត្រូវយក Gmail ដែលយើងដាក់នៅក្នុងនេះការចុះឈ្មោះមិញយើងមកដាក់ខាងលើហើយដាក់ password ចុចនៅខាងនេះម្ដងចូលទៅក្នុងកម្មវិធីនឹងហើយនិយាយទៅគឺពុកម៉ែបងប្អូនបងគ្នានឹងចូលទៅក្នុងកម្មវិធីនឹងបងគ្នាអូខេហ្នឹងហើយគឺនៅពេលពុកម៉ែបងប្អូនបងគ្នាចុះឈ្មោះហើយត្រូវយក Gmail ដាក់ដូចខ្ញុំអញ្ចឹងមកហើយចុចកន្លែងខាងនេះមកហើយ password អីបានហ្នឹងដាក់ដូចខ្ញុំអញ្ចឹងមកអូខេនៅពេលដែលដាក់អញ្ចឹងហើយពុកម៉ែបងប្អូនបងគ្នានៅពេលចូលមកដល់ website មួយហ្នឹងពុកម៉ែបងប្អូនបងគ្នាអាចកលេងមើលខាងនេះគឺគេ free 10,000 CR តែដោយសារខ្ញុំបានទិញរូបនេះដូចសត្វកប្រុកសត្វអីឲ្យរកលុយឲ្យខ្ញុំរួចហើយអញ្ចឹងខ្ញុំមកប្រាប់ពុកម៉ែបងប្អូនដល់គ្នាធ្វើការរកលុយហ្វ្រីជាមួយនឹង website នេះអូខេអាចចុចនៅខាងក្លោនខាងនេះហ្នឹងហើយអញ្ចឹងខ្ញុំទិញបាន2អញ្ចឹងវាហ្វ្រី10,000កាក់ហ្នឹងអូខេខ្ញុំទិញបានកប្រុកនេះ2អូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនដល់គ្នាមាន10,000កាក់អាចទិញមួយណាក៏បានដែរអូខេហ្នឹងហើយអញ្ចឹងខ្ញុំសូមទិញអាហ្នឹងបើសិនជាចង់ទិញពុកម៉ែបងប្អូនអ្នកនរចុចអាកន្លែងក្លោនមួយជ្រុងហ្នឹងទៅគឺនឹងទិញហើយអូខេហើយនៅពេលចង់ប្រម៉ូទផលជាមួយ website មួយហ្នឹងគឺក្លោនទី2មកចុចមកចុចនឹងក្លោនទី2ឯងគឺគេនឹងដាក់ការប្រម៉ូទផលអញ្ចឹងពុកម៉ែបងប្អូនអ្នកនរសូមចុចនឹងក្លោននេះទៅគឺប្រម៉ូទផលមកហ្នឹងអូខេហ្នឹងហើយ
ហើយកឡោនទី3ត្រូវយកលក់អាកឡោនទី3ចាកឡោនទី3ត្រូវយកលក់យើងត្រូវចុចអាឡាញកឡោនខាងក្រោមនេះតែចែកកឡោនខាងក្រោមនឹងទៅគឺនឹងប្រមោអឺប្រមោផលលក់ឲ្យប្រមាណបងប្អូនដល់គ្នាហើយលក់នឹងលុយនឹងវារត់ចូលកន្លែងនេះអញ្ចឹងនៅកន្លែងកឡោននេះក៏យើងអាចរកហ្វ្រីជាមួយនឹង website មួយនឹងដែរបានណាអូខេចែកទៅអឺកន្លែងនេះក៏គេឃើញគេមនុស្សច្រើនគេមកនិយាយទៅគេមកយកនៅកន្លែងនេះអញ្ចឹងប្រមាណបងប្អូនទាំងអស់គ្នាអាចចែកคลิกនៅកន្លែងនេះកឡោនទេដើម្បីទទួលបានអឺនេះនឹងគេកាក់គេអូខេឥឡូវខ្ញុំបាន39ឈ្មោះខ្ញុំនៅលើគេនេះអូខេអញ្ចឹងគេបានសិត55ខ្ញុំបានតែ3ទេអញ្ចឹងនៅពេលដែលយើងធ្វើការដកឡៃនឹងហើយគឺវាររត់ចូលកន្លែងក្លោននៃយើងអឺសម្រាប់ទុកទិញសัตว์ឲ្យរកលុយឲ្យយើងហើយសัตว์កបុកសัตว์កដលហ្នឹងអូខេហើយក្លោនអឺអូខេនៅក្លោនទីនេះអានេះគិតជានីតិអូខេយើងអាចចុចនឹងកន្លែងក្លោននឹងដូចគ្នាយើងអាចចុចមកមកជួលនឹងទៅគឺយើងអាចរកលុយហ្វ្រីជាមួយនឹង website បានហ្នឹងឃើញទេខ្ញុំឡើងទៀតហ៎អូខេយើងចុចអាក្រុមលេខអឺលេខ1ហ្នឹងគឺលេខ5ហ្នឹងអូខេយើងអាចចុចបានទៀតហ្នឹងហើយយើងអាចប្រម៉ូបានទៀតតើនេះបានតិចទេចង់ក្រោយគេនេះខ្ញុំបាន1អូខេហ្នឹងហើយអូខេនិយាយទៅគឺងាយស្រួលទេជាមួយ website វិញហ្នឹងហើយសម្រាប់ការដកលុយវិញខ្ញុំនឹងចេញនៅវីដេអូក្រោយសម្រាប់ឲ្យពួកម៉ែបងប្អូនទាំងគ្នាអឺបានដឹងជាមួយ website វិញហ្នឹងដែលអាចដកលុយបានអត់អូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like ហើយនិង subscribe ខ្ញុំនេះមួយហើយដាក់សញ្ញាដែរដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី channel K នេះ online របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ